ងុនងុនមកចូលទៅដែរអ្នកដែលបួនឲ្យគួរឲ្យសម្លាប់អេដាមបាសធានដែលជាស្វាមីរបស់គីឡូអ្នកជួយឲ្យទៅបឋមទឹកប្រាក់40ម៉ឺនរៀលអូជុកកុំចេះស្ដាកែទូពីសម្រួលឆ្នៃចាក់ជុកកុំចាក់ឲ្យស្ដាប់លឿនណាស់ណាអាឡយ៉ាណាអេដាមមានលោហិតណាស់បាយតាណាចេះស្ដាចូលបាច់បាក់សក់វិញបាក់ចាក់ជុកកុំពីឆ្នៃចុកឡាយចាក់ជុកកុំពីស្នាមរោជុកកុំពីចេះស្ដាជុកកុំពីចេះស្ដាជុកកុំពីស្នាមចុកឡាយកែទៅបាក់ចេះស្ដាបាយទៅគ្នាឬយ៉ាងណាចាក់ជុំគុំបាទលោហិតហូរចេញមកហើយពីចេស្នារៀបរើសំណសំណរៀបតបទៅជើងពីចេស្នាពីសំណាងទៅឲ្យសំណាងអូហូហូបាទគាត់ហាក់ចូលទៅបើកែករបស់សំណាងចុងក្រោយលឹងមកញ៉ាច់អូបាទហាក់ចូលមកកែកនេះគឺធំគុណបាទសម្រាប់ជេស្ដាបាទចាំមើលរូបភាពបាត់បាយបាញ់ទស្សនិកជនស្រីយោមែនទេបាទហាក់ចូលទៅគឺសំណាងចុងក្រោយគប់មកកែកបាទអញ្ចឹងគេថាសំណាងនេះអត់ទាន់ចុងក្រោយទេបាទបាទបាទប្រកាសប្រាក់រង្វាន់នេះរូបភាពទៀតទៅបាយបាញ់ចាំមើលតើអើយអូបាទបាក់ឡៃនេះគឺជាស្នាគាត់កាប់កែងប៉ុន្តែសំណាងចុងក្រោយដល់មុននេះហុំបាទបាយមានទៀតអូខេអញ្ចឹងបន្តចុងក្រោយនេះចាំគាត់សំណាងបន្តបន្តបាទអរគុណតោះគោរពទូទៅដល់គណៈកម្មការបច្ចេកទេសព្រះកម្មការបលជំនឿការបាទសូមអរគុណកីឡាករបង្គោលខៀវសម្រាប់ចុងក្រោយ